มันແມ່ນជារឿងផ្លាច់ទេនៅក្នុងស្រុកគណ្ដាលស្ទឹងខេត្តគណ្ដាលនេះល្បីណាស់ខាងរឿងប្រព្រឹត្តអំពើពុករលួយតាមរយៈការសាងសង់ផ្លូវបេតុងដែលជាលួយមូលិទ្ធិដែលក្រសួងមហាផ្ទៃដាក់ជូនអភិវឌ្ឍឃុំសង្កាត់នៅក្នុងនោះមានឃុំជាច្រើនដែលមន្ត្រីបេច្ចេកទេសក្រុមហ៊ុននឹងលោកមេឃុំ បានគົບគិតគ្នាយោគថាវិការរដ្ឋចែកគ្នាចាយយ៉ាងរុំភើយជាក់ស្ដែងមានការអភិវឌ្ឍផ្លូវបេតុងដែលជាលួយមូលិទ្ធិឃុំសង្កាត់ឆ្នាំ2022ហើយឡৌនេះកំពុងសាងសង់នៅក្នុងភូមិចំបောက်និងភូមិជ័យជំនះឃុំស៊ីមរៀបស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលកាលពីថ្ងៃទី31ខែមិនិលឆ្នាំ2023នេះអង្គភាពស្រក្រិតនិងយុវជនការពីសន្តិភាពបានចុះទៅពិនិត្យនិងមើលឃើញថាការសាងសង់ផ្លូវបេតុង ដែលជាលួយមូលិទ្ធិឃុំសង្កាត់ឆ្នាំ2022យកមកអនុវត្តនៅឆ្នាំ2023ដែលទទួលបានសិតសាងសង់ដោយក្រុមហ៊ុនសម្បត្តិសំណងដែលសាងសង់ផ្លូវមូលិទ្ធិឃុំសង្កាត់ដោយគំីលេងបៃលកបៃលចក្រក្រាស៊ីស្ដើងចាក់ស្ដើងស៊ីក្រាសចောင်းដេចមិនគ្រប់ចំណងពលគឺផ្លោះចំណងដាក់ដេចមិនមានកំណត់កល់ឲ្យបានត្រឹមត្រូវចំណាយកាសត្រាសេដីវិញមិនបានស្មើគ្នា នឹងមិនបានហាប់ឡောចំណែកឯការចាក់បេតុងវិញយើងឃើញថាបេតុងមានសភាពក្រហមស្អុយស្ទើរតែគ្រប់កន្លែងនឹងមានស្នាមប្រេះបាក់បើទោះបីជាក្រុមហ៊ុនកំពុងតែធ្វើមិនតាន់ហើយយ៉ាងណាក៏ដោយមានន័យថាធ្វើខាំងមុខបាក់ខាងក្រោយក្នុងប្លង់ឲ្យចောင်းដែក2ទឹក1 2ទឹក1ក្រុមហ៊ុនចងរហូតទៅដល់2ទឹក4ទៅ2ទឹក6ក្នុងមួយក្រឡាអេណុកចំណែកឯលោកស្រីមេខុំសៀមរៀបនឹងក្រុមប្រឹក្សាឃុំវិញហាក់ដូចជាដឹងរឿងនេះទាំងអស់ហើយ តែលោកធ្វើមិនដឹងប្រជាពលរដ្ឋនៅភូមិចំបក់និងភូមិជ័យជំនះបានដាក់ការសងសាយថាអញ្ញាធោមានลูกស្រីមីខុំគណៈកម្មការលទ្ធកម្មឃុំទាំងអស់មន្ត្រីបច្ចេកទេសគ្រប់ខិតជាមួយនឹងក្រុមហ៊ុនសម្បត្តិសំណង់យកថាវិការរដ្ឋចែកគ្នាចាយដោយមិនគិតពីផលប្រយោជន៍និងគុណភាពផ្លូវទៅថ្ងៃអនាគតនោះឡើយប្រជាពលរដ្ឋនិងអ្នកសារព័ត៌មានលើកជាស្ំនូ foto មន្ត្រីទាំងអស់នោះថាមួយបើផ្លូវបេតុងមិនគ្រប់ຂนาดដូចស្នា គណៈកម្មការលទ្ធកម្មឃុំសៀមរាបតើទូយយកដែរឬទេ2បើប្លង់បច្ចេកទេសឲចង់ត្រឹមតែពីទឹកក្នុងមួយក្រឡាហើយក្រុមហ៊ុនចង់រហូតទៅដល់ពីទឹក4និងពីទឹក6ដូច្នោះតើខុសបច្ចេកទេសដែរឬទេ3បើប្រជាពលរដ្ឋរកឃើញកំហុសដូច្នោះហើយតើក្រុមហ៊ុននេះកាយបេតុងនេះចោលធ្វើសាឡើងវិញដែរឬទេ4បើគណៈកម្មការលទ្ធកម្មឃុំមន្ត្រីបច្ចេកទេសនិងក្រុមហ៊ុនខុបខិតគ្នា តើមានទោះដែរឬទេប្រាំបើផ្លោដែរយើងឃើញមានភៀមមិនប្រកក្រដីហើយមិនធ្វើការសាងសង់ឡើងវិញតើអ្នកណាជាអ្នកទទួលខុសត្រូវនេះសុតតៃជាសំណួរដែលបងប្អូនប្រជាពលរដ្ឋនៅភូមិឃុំនេះចោតហ្វូតមន្ត្រីពាក់ព័ន្ធទាំងអស់បើងាកទៅមើលខាងមន្ត្រីបច្ចេកទេសប្រចាំឃុំសៀមរាបវិញអង្គភៀមសាព័ត៌មានទូរទស្សន៍ហ្វ្លករិតมันមានលេខតំណាក់តំណងនិងជួបសួរនំលោកบ้านទេពាក់ព័ន្ធនឹងភៀមមិនប្រកក្រដីនេះប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិចំប៉ា នឹងភូមិជ័យជំនះឃុំសៀមរាបស្នើសុំតអាជ្ញាធរថោធ្នាក់ស្រុកអភិបាលនៃកាណេអភិបាលខេត្តកណ្ដាលជាពិសេសនាយកទីចាត់ការផែនការវិនិយោគខេត្តកណ្ដាលសុំឲ្យលោកមានវិធានការចំពោះមន្ត្រីបច្ចេកទេសដែលមើលការខុសត្រូវនៅក្នុងការសាងសង់ផ្លូវបេតុងមូលិទ្ធិឃុំសង្កាត់នៅក្នុងឃុំសៀមរាបនេះផងជាពិសេសលោកស្រីប្រធានគណៈកម្មការលទ្ធកម្មឃុំនិងក្រុមហ៊ុនសម្បត្តិសំណង មេតាធ្វើយ៉ាងណាឲ្យអស់លោកទាំងអស់នោះធ្វើផ្លូវមួយខ្សែនេះប្រកបដោយគុណភាពសុចរិតភាពនិងកុំអោយក្រមហ៊ុននេះកេងបំផាត់ដូចឆ្នាំបើមិនដូច្នោះទេផ្លូវបេតុងមូលីធីឃុំសង្កាត់នៅក្នុងភូមិចំបោរនិងភូមិជ័យជំនះនេះនឹងខូចក្នុងពេលឆាប់ឆាប់ដោយសាសនាដៃលោកស្រីមេឃុំនិងមន្ត្រីបច្ចេកទេសខូបខិតជាមួយនឹងក្រមហ៊ុនមិនខានឡើយអង្គភាពសាព័ត៌មានទូរទស្សន៍ហ្វ្លករតនិងយុវជនកាមពារសន្តិភាពរងចាំការបកស្រាយបំភ្លឺ ពីក្រុមភ្នាក់ងារពាក់ព័ន្ធទាំងអស់តាមរយៈលេខទូរស័ព្ទ097 85 2008